ព្រះអង្គ Hirohito ជាព្រះចៅអធិរាជជប៉ុនដែលកាន់អំណាចយូរជាងគេបំផុតដោយគ្រប់គ្រងរាជបល្ល័ង្កចាប់ពីឆ្នាំ1926ដល់ឆ្នាំ1989ព្រះអង្គត្រូវបានគេស្គាល់ថាជាអធិរាជសូវានៅឆ្នាំ1979ព្រះអង្គ Hirohito ជាព្រះមហាក្សត្រតែមួយគត់នៅលើពិភពលោកដែលមានងារជាអធិរាជក្រោយពេលបញ្ចប់សង្គ្រាមរដ្ឋធម្មនុញ្ញថ្មីដែលពង្រៀងដោយសហរដ្ឋអាមេរិកបានប្រែក្លាយជប៉ុនទៅជារាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនិងបានធ្វើឲ្យជប៉ុនអភិវឌ្ឍយ៉ាងលឿនរហូតក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចតើព្រះចៅអធិរាជ Hirohito មានប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូរបស់កម្មវិធីកំពូលមនុស្សនេះដូចតទៅក្លាយជារាជាជាតិជប៉ុនទាំងវ័យក្មេងព្រះអង្គ Hirohito ប្រសូតនៅថ្ងៃទី29ខែមេសាឆ្នាំ1901ក្នុងព្រះរាជវាំងអាអូយ៉ាម៉ាស្ថិតក្នុងទីក្រុងតូក្យូព្រះអង្គជាបុត្រាទី1របស់ព្រះរាជាជាតិព្រះអង្គម្ចាស់ Yoshihito និងម្ចាស់ស្ត្រីសាដាគូកាលនៅកុមារភាពព្រះអង្គត្រូវបានដាក់ឲ្យគង់នៅឆ្ងាយដាច់ពីព្រះមាតាបិតានិងទទួលបានការអប់រំនៅសាលាកាគូស៊ូអ៊ីនក្រោយមកព្រះអង្គបានចូលសិក្សានៅវិទ្យាស្ថានពិសេសមួយដើម្បីទទួលការបណ្ដុះបណ្ដាលឲ្យក្លាយជាអធិរាជព្រះអង្គបានក្លាយទៅជាព្រះរាជាជាតិផ្លូវការនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ1916ក្នុងព្រះជន្មាយុ15ព្រះវស្សាប៉ុន្មានឆ្នាំក្រោយមកពលក្នុងឆ្នាំ1921ព្រះអង្គបានក្លាយទៅជារាជាជាតិជប៉ុនដំបូងបង្អស់ដែលបានធ្វើដំណើរនិងសិក្សានៅបរទេសនៅខែវិច្ឆិកាឆ្នាំ1921ភ្លាមៗក្រោយពេលយាងត្រឡប់មកកាន់ប្រទេសកំណើតវិញព្រះអង្គត្រូវបានតែងតាំងជាមេដឹកនាំស្ដេចទីរបស់ជប៉ុនដោយសារតែព្រះសុខភាពរបស់ព្រះបិតាព្រះអង្គមិនល្អនៅថ្ងៃទី26ខែមករាឆ្នាំ1924ព្រះអង្គបានរៀបអភិសេកជាមួយព្រះនាង Nagasaki ដែលជាប្អូនជីដូនមួយរបស់ព្រះអង្គព្រះអង្គទាំងពីររួមរស់នៅជាមួយគ្នានិងមានបុត្រាបុត្រីចំនួន7អង្គឡើងគ្រងរាជមុនប្រទេសជួបចលាចលនៅថ្ងៃទី25ខែធ្នូឆ្នាំ1926ព្រះអង្គម្ចាស់ Hirohito បានឡើងគ្រងរាជបល្ល័ង្កជាអធិរាជទី124របស់ជប៉ុនបន្ទាប់ពីព្រះបិតារបស់ព្រះអង្គសោយទិវង្គតនៅដើមរជ្ជកាលរបស់ព្រះអង្គប្រទេសជប៉ុនគឺជាប្រទេសមហាអំណាចមួយរួចស្រេចទៅហើយពលគឺជាប្រទេសសេដ្ឋកិច្ចធំលំដាប់ទី9លើពិភពលោកអំណាចទ័ពជើងទឹកធំជាងគេទី3និងជាសមាជិកអចិន្ត្រៃយ៍មួយក្នុងចំណោមសមាជិកក្រុមប្រឹក្សាទាំង4នៃសម្ព័ន្ធប្រជាជាតិសម្ព័ន្ធប្រជាជាតិជាអង្គការអន្តររដ្ឋាភិបាលដំបូងបង្អស់នៅទូទាំងពិភពលោកដែលមានបេសកកម្មសំខាន់ដើម្បីរក្សាសន្តិភាពពិភពលោកអង្គការនេះបង្កើតឡើងនៅថ្ងៃទី10ខែមករាឆ្នាំ1920បន្ទាប់ពីសន្និសីទសន្តិភាពទីក្រុងប៉ារីដែលបានបញ្ចប់សង្គ្រាមលោកលើកទី1នៅថ្ងៃទី20ខែមេសាឆ្នាំ1946មិនយូរប៉ុន្មានក្រោយពេលឡើងគ្រងរាជប្រទេសជប៉ុនជួបនៅបញ្ហាចលាចលយ៉ាងធំខណៈដែលរដ្ឋការរបស់ព្រះអង្គជួបនឹងភាពច្របូកច្របល់ផ្នែកនយោបាយយ៉ាងខ្លាំងព្រះអង្គនៅតែជាមនុស្សស្ងាត់ស្ងៀមដែលមានឥទ្ធិពលតិចតួចលើយោធានិងនយោបាយមិនយូរប៉ុន្មានយោធាចាប់ផ្ដើមធ្វើការបះបោរបណ្ដាលឲ្យមានការធ្វើឃាតមន្ត្រីសាធារណៈជាច្រើនរូបរួមទាំងលោកនាយករដ្ឋមន្ត្រីអ៊ីណូកៃស៊ូយូស៊ីផងដែរព្រះអង្គជាអ្នកគ្រប់គ្រងដ៏ស្ទាក់ស្ទើរចំពោះការលុកលុយចូលមែនស៊ូរ៉ាដែលជាតំបន់ត្រួតស៊ីគ្នារបស់រុស្ស៊ីនិងចិននៅអាស៊ីបណ្ដាលឲ្យមានសង្គ្រាមរវាងចិននិងជប៉ុនកើតឡើងក្រោយមកយោធាជប៉ុនបានក្លាយជាកងទ័ពឈ្លានពាននិងបានប្រកាន់ជំហរយ៉ាងរឹងមាំហើយនៅទីបំផុតសង្គ្រាមនោះបណ្ដាលឲ្យប្រទេសជប៉ុនធ្លាក់ចូលក្នុងអំណាចអាស៊ីសក្នុងសង្គ្រាមលោកលើកទី2និងបានធ្វើការវាយប្រហារទៅលើកោះ Pearl Harbor របស់អាមេរិកអំណាចអាស៊ីសដែលដើមឡើយហៅថារ៉ូមបែកឡើងអាស៊ីសជាសម្ព័ន្ធភាពយោធាដែលបានប្រយុទ្ធនៅក្នុងសង្គ្រាមលោកលើកទី2ព្រះអង្គ Hirohito ត្រូវបានគេនិយាយថាព្រះអង្គមិនសប្បាយចិត្តឡើយចំពោះការចូលរួមរបស់ជប៉ុននៅក្នុងសង្គ្រាមប៉ុន្តែជារឿយៗព្រះអង្គត្រូវបានគេឃើញស្លៀកពាក់ឯកសណ្ឋានយោធាដែលបង្ហាញពីការគ្រប់គ្រងសង្គ្រាមរបស់ព្រះអង្គបង្កើតរដ្ឋធម្មនុញ្ញថ្មីក្រោយចុះចាញ់សង្គ្រាមនៅខែកញ្ញាឆ្នាំ1945បន្ទាប់ពីមានការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូពីសំណាក់កងទ័ពអាមេរិកទៅលើទីក្រុង Hiroshima និង Nagasaki ព្រះអង្គ Hirohito បានប្រកាសការចុះចាញ់របស់ជប៉ុនដោយគ្មានលក្ខខណ្ឌនៅក្នុងសង្គ្រាមទាហានជប៉ុនចំនួន2កណ្ដាក់សញ្ញា3លាននាក់និងជនស៊ីវិលប្រមាណ80,000នាក់បានបាត់បង់ជីវិតនៅក្នុងសង្គ្រាមលោកលើកទី2នេះ
លោកឧត្តមសេនីយ៍អាមេរិកឌូក្លាស់ម៉ាខធើដែលជាមេបញ្ជាការកងសម្ព័ន្ធមិត្តបានធ្វើដំណើរទៅកាន់ប្រទេសជប៉ុនដើម្បីត្រួតពិនិត្យលើការស្ដារប្រទេសជប៉ុនឡើងវិញជប៉ុនជាប្រទេសដែលត្រូវបានអាមេរិកចូលលុកលុយអស់ជាច្រើនឆ្នាំប៉ុន្តែចុងបញ្ចប់អាមេរិកបានជួយនិងធ្វើឲ្យជប៉ុនមានកំណែទម្រង់ប្រជាធិបតេយ្យបន្ទាប់ពីការចុះចាញ់របស់ជប៉ុនព្រះអង្គមិនត្រូវបានកាត់ទោសពីបទឧក្រិដ្ឋកម្មសង្គ្រាមដោយឥស្សរជនរដ្ឋាភិបាលជប៉ុននាំមុខដទៃទៀតឡើយកម្រិតនៃការចូលរួមរបស់ព្រះអង្គក្នុងការសម្រេចចិត្តក្នុងសម័យសង្គ្រាមនៅតែមានភាពចម្រូងចម្រាសមនុស្សជាច្រើនចង់ឲ្យមានការកាត់ទោសព្រះអង្គ Hirohito ជាឧក្រិដ្ឋជនសង្គ្រាមប៉ុន្តែលោកឧត្តមសេនីយ៍ Douglas MacArthur បានធ្វើការចរចាជាមួយនឹងអធិរាជដោយឲ្យមានការអនុវត្តច្បាប់រដ្ឋធម្មនុញ្ញថ្មីរបស់ជប៉ុនព្រះអង្គជាព្រះប្រមុខរដ្ឋក្រោមរដ្ឋធម្មនុញ្ញនៃចក្រភពជប៉ុនអំឡុងការពង្រីកអធិរាជនីយកម្មនិងការចូលរួមក្នុងសង្គ្រាមលោកលើកទី2របស់ជប៉ុនក្នុងអំឡុងពេលក្រោយសង្គ្រាមព្រះអង្គបានក្លាយជានិមិត្តរូបនៃរដ្ឋជប៉ុនក្រោមរដ្ឋធម្មនុញ្ញក្រោយសង្គ្រាមនិងការងើបឡើងវិញរបស់ជប៉ុនសោយទីវង្គតដោយសារជំងឺមុនពេលសោយទីវង្គតព្រះចៅអធិរាជជប៉ុនអង្គនេះនៅតែជាបុគ្គលដ៏សំខាន់នៅក្នុងប្រទេសជប៉ុនព្រះអង្គជាព្រះប្រមុខរដ្ឋនិងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការកសាងឋានៈរបស់ជប៉ុនឡើងវិញនៅលើឆាកអន្តរជាតិនៅថ្ងៃទី7ខែមករាឆ្នាំ1989ព្រះអង្គបានសោយទីវង្គតដោយសារជំងឺមហារីកព្រះបុត្រារបស់ព្រះអង្គព្រះនាមអាគីហីតូបានឡើងគ្រងរាជនៅឆ្នាំ1990នៅចុងបញ្ចប់នៃរជ្ជកាលរបស់ព្រះចៅអធិរាជ Hirohito ជប៉ុនបានក្លាយជាប្រទេសមហាអំណាចសេដ្ឋកិច្ចធំលំដាប់កំពូលមួយនៅលើពិភពលោក